អ្នកប្តីទៅផ្សារធំទៀតហើយបងប្អូនជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាហើយធាតុអាកាសនៅចិនឥឡូវហ្នឹងគឺប្រែប្រួលទៀតហើយដូចជានាងខ្ញុំឥឡូវហ្នឹងផ្ដាសាយចង់កន្លះខែបងប្អូនហើយអត់ទាន់ជាទេសំឡេងនៅស្អូកម្ដងមកកាហើយផ្ដាសាយលើកនេះរៀងធ្ងន់ធ្ងរបន្តិចឈឺឆ្អឹងឈឺឆ្អែងណាបងប្អូនហើយនិយាយពីថាអូយរយអស់ហើយឆ្អឹងឆ្អែងរបស់ខ្ញុំអញ្ចឹងមិនថាពិបាកណាស់ឲ្យអាធាតុអាកាសផ្លាស់ប្ដូរម្ដងហើយនេះជាផ្លូវចេញពីផ្ទះខ្ញុំធ្វើដំណើរទៅផ្សារធំបងប្អូនហើយមើលធាតុអាកាសបងប្អូនហើយឲ្យតែមេឃភ្លៀងធ្លាក់ខ្យល់ហើយត្រជាក់អញ្ចឹងគឺថាម្នាក់នាំគ្នាផ្ដាសាយគ្រប់តែគ្នាអញ្ចឹងមិនថាខ្លាចមែនតែនការពារសុខភាពមកដល់ផ្សារគឺថាខ្ញុំដើរមើលខ្ញុំទៅហើយគ្រួសារខ្ញុំហ្នឹងគឺគាត់មើលគាត់ទៅនិយាយទៅប្តីប្រពន្ធខ្ញុំគឺមិនដែលដើរមួយគ្នាទេឆ្កយតាគាត់ខ្ញុំតែខ្ញុំអញ្ចឹងនៅកំមថាពីអ្នកប្តីប្រពន្ធបានបដើមួយគ្នាអញ្ចឹងណាកំមណាដោយសារតែមកផ្សារហ្នឹងគឺគោលដៅគេហ្នឹងគឺគេបោះគេខ្ញុំបោះខ្ញុំអញ្ចឹងណាបងប្អូនឲ្យតែពេលទិញហើយអីហើយនាំគ្នាដើររកគ្នាហើយឆ្វេងច្បាត់និយាយទៅគឺបងប្អូនណាខ្លះដូចខ្ញុំបើប្តីប្រពន្ធគេដើរតដគ្នានៅហ្នឹងបដើគ្នាអីចឹងប្តីប្រពន្ធខ្ញុំអត់ទេម្នាក់នៅឆ្វេងម្នាក់នៅស្ដាំដល់ពេលទិញហើយមកដើររកគ្នាចឹងមិនថាមួយយ៉ាងដែរបងប្អូនហើយឲ្យទៅថាផ្សារធំនេះគឺមួយអាទិត្យពីរអាទិត្យគឺឡើងម្ដងហើយដូចថារបស់ដែលចាំបាច់ដូចជាក្តារអនាម័យអីយើងត្រូវប្រើប្រាស់អីនៅក្នុងផ្ទះអីចឹងសាប៊ូបោកក្អៅអីចឹងបងប្អូនតែងតែមកទិញផ្សារធំនឹងចឹងជួនកាលទៅខ្ញុំមិនសូវបានមកបងប្អូនហើយច្រើនតែគ្រួសារខ្ញុំគាត់មកទិញជួនកាលមិនដល់2អាទិត្យទេគាត់មកដល់ផ្សារនឹងទិញហើយខ្ញុំតែងតែបដ ாய் ឲ្យប្តីខ្ញុំមកទិញដោយសារគ្រួសារខ្ញុំគឺជាមនុស្សប្រុសមួយដូចមនុស្សស្រីអញ្ចឹងបងប្អូនគឺអាចចាត់ចែងគ្រួសារដូចថារបស់មនុស្សស្រីអីអញ្ចឹងគឺគាត់ដឹងរបស់ណាខ្វះខាតរបស់ណាត្រូវទិញអីគឺគ្រួសារខ្ញុំគាត់ដឹងទាំងអស់អញ្ចឹងខ្ញុំអត់សូវភ័យព្រួយដោយសារគាត់ឡើងផ្សារទិញនេះទិញនោះទេខ្ញុំតែងតែបដ ாய் ឲ្យគាត់មកខ្ញុំមិនសូវភ័យព្រួយរឿងថាគាត់ឡើងផ្សារទេបងប្អូននិយាយទៅគឺផ្សារធំនេះច្រើនតែប្តីខ្ញុំឡើងច្រើនជាងខ្ញុំតែម្ដងខ្ញុំមិនសូវឡើងជាមួយគាត់ទេតែគាត់ទេតែខ្វះខាតអីហ្នឹងគឺគាត់មកទិញហើយគាត់មិនសូវមកមួយខ្ញុំអីអញ្ចឹងមិនសូវគឺខ្ញុំអត់សូវចេញពីផ្ទះខ្ញុំនៅក្នុងផ្ទះខ្ញុំខ្ជិលមកអញ្ចឹងមេតិចអីអញ្ចឹងគឺឲ្យគ្រួសារខ្ញុំហើយចេញពីហាងផ្សារធំមកក៏ហួសមកហាងមិត្តភ័ក្តិប្តីគាត់មកយកស្រាក្រហមផងដោយសារប្អូនគេលក់ស្រាអញ្ចឹងតម្លៃធូរថ្លៃបងប្អូនអញ្ចឹងក៏ឲ្យគាត់ជួយទិញអីអញ្ចឹងមុនខ្ញុំអាសាមកញ៉ាំស៊ុបញ៉ាំសាច់គោល្អអីនៅហាងគាត់ក៏ប៉ុន្តែដោយសារឥឡូវឡើងគីឡូខ្លាំងបងប្អូនហើយក៏ផ្អាកមកហាងគាត់អញ្ចឹងទៅពេលដែលគ្រួសារខ្ញុំមកឲ្យគាត់មកតែឯងអញ្ចឹងដោយសារឡើងគីឡូពេក